សួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទជាបន្តទៀតហ្នឹងហើយអញ្ចឹងវីដេអូនេះអត់មានអីច្រើនទេណាដែលមកបង្ហាញដល់អ្នកគ្នាគឺខ្ញុំចង់បង្ហាញអ្នកគ្នាតែបន្តិចទេគឺទៅលើការស្នើសុំការអាប់ឡូត ID អត្តញ្ញាណប័ណ្ណរបស់យើងទៅក្នុង Facebook account កាលពីថ្ងៃមុនអូខេយើងអ្នកទាំងអស់គ្នាវាចេញបែបនេះឃើញទេយើង upload your ID ណាយើងនេះកន្លែងយក upload នេះណាយើងជ្រើសរើសចំណុចទី1នេះមក upload your ID ហ្នឹងតើមកអ្នកទាំងអស់គ្នាចុច next បាទតើមកអ្នកទាំងអស់គ្នាគេសួរតើយើងជ្រើសរើស ID ហ្នឹងតាមវិធីណាណាយើងដោយប្រើ app របស់យើងតាមទូរស័ព្ទដៃឬក៏ប្រើ browse មានតែទាញចេញពី computer អញ្ចឹងបើសិនបើយើងចង់ប្រើជាមួយទាញចេញពីទូរស័ព្ទដៃក៏បានដែរមានន័យថាយើងទៅវា link ជាមួយទូរស័ព្ទដៃយើងអាចថតណាយើងអាចថតបានហើយមួយទៀតbrowse នេះមានន័យថាយើងមានរូបថតហើយយើងទាញចេញពី computer របស់យើងប៉ុន្តែដោយសារខ្ញុំបង្ហាញជាមួយនឹង computer ខ្ញុំយកពី computer តែម្ដងខ្ញុំចុច next មកអូខេអញ្ចឹងវាសួរបន្តទៀតណាហើយយើង select ចុះមកក្រោមវាមានច្រើនតែយើង confirm មួយណា passport យើង confirm ក៏បាន driver license ក៏បាន national ID card នេះក៏បានបាទ marriage certificate នេះក៏បានដែរប៉ុន្តែយើងយកមួយនេះណា national ID card នេះអូខេ ធីកកន្លែងហ្នឹងមកតើមកអ្នកទាំងអស់គ្នាចុច next បាទតើមកវាចេញត្រង់ចំណុចនេះអ្នកទាំងអស់គ្នាយកពី upload មកតើនេះជា ID របស់ខ្ញុំខ្ញុំចុច open អូខេអ្នកទាំងអស់គ្នាដោយសារតែវានេះវាត្រូវការ1500គុណឲ្យ1000 pixel size ណាអញ្ចឹងដោយសារប្រហែលជាទំហំរបស់ខ្ញុំទូចឬក៏ធំអញ្ចឹងខ្ញុំកែទំហំបន្តិចអូខេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំបាន design រូបហើយយើងចុចពី upload ទៅដែរមកបាទជាទីរូបភាពដាក់មកអូខេឃើញទេរូបភាពរបស់យើងគឺអូខេតើបងអ្នកទាំងអស់គ្នាចុចពីតា submit បាទយើងរងចាំបន្តិចមកគិតពួកយើងទៅមានអត្ថប្រយោជន៍សំខាន់មែនទែនដែល Facebook update មួយនេះគឺល្អមែនទែនសម្រាប់យើងណាអញ្ចឹង thank you for submitting your information ចឹងមានន័យថាយើងបានជោគជ័យហើយពេលយើង upload មានន័យថាយើងអត់ខុសអីទៀតទេអត់ខុសកូកាទេប៉ុន្តែវាឲ្យយើងចាំរយៈពេល48ម៉ោងហើយពួកគេនៅខាងក្រុមហ៊ុន Facebook នឹង send នឹងផ្ញើនៅnotification នៅពេលដែលមានការ update ថ្មីអីចឹងណាគេថា approve ឬក៏មិន approve អីចឹងទៅឬក៏អ្នកអាច visit your identity និង confirmation setting ហ្នឹងហើយឬក៏យើងអាចទៅមើលនៅកន្លែងត្រង់ចំណុចនេះ identity confirmation នេះយើងអ្នកទាំងអស់គ្នារងចាំរយៈពេល48ម៉ោងទៅនឹងក្រុមហ៊ុន Facebook នឹងជូនដំណឹងមកយើងវិញណាឥឡូវនេះគឺខាងក្រុមហ៊ុនបាន approve ហើយអញ្ចឹងណាដោយសារតែ approve តាំងពីមួយថ្ងៃមុនណាម្លងផុតមួយថ្ងៃហ្នឹងប៉ុន្តែគាត់ថាខ្ញុំអត់បានចេញវីដេអូសម្រាប់បង្ហាញដល់អ្នកគ្នាឥឡូវខ្ញុំទៅតែតនេះហ្នឹងហើយដើម្បីមកបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងការ upload របស់យើងគឺជោគជ័យគឺបានទទួលស្គាល់ពីក្រុមហ៊ុន Facebook អញ្ចឹងណាហ្នឹងហើយអញ្ចឹងតោះយើងទៅមើលសារដែលក្រុមហ៊ុនដាក់មកតើវាបង្ហាញយ៉ាងម៉េចអញ្ចឹងអ្នកទាំងអស់គ្នានេះគឺជា Facebook របស់ខ្ញុំបាទណារដ្ឋាភិបាលណា Facebook របស់ខ្ញុំបាទបើសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អីដែលតាក់ទងទៅនឹង YouTube Facebook នឹងអាចឆាតមកសួរខ្ញុំបានបើសិនបើខ្ញុំអាចដោះស្រាយបានអូខេខ្ញុំនឹងជួយដោះស្រាយដើម្បីរីកចម្រើនទៅទាំងអស់គ្នាណាប៉ុន្តែបើសិនបើខ្ញុំដោះស្រាយអត់បានទេខ្ញុំនឹងសួរទៅមិត្តភ័ក្តិខ្ញុំបន្តទៀតឬក៏យើង search នៅក្នុងអ៊ីនធឺណិតដើម្បីមកដោះស្រាយដើម្បីរកដំណោះស្រាយមួយដើម្បីរីកចម្រើនទៅទាំងអស់គ្នាណាហ្នឹងហើយអញ្ចឹងដូចជីអត់មានអីទៀតទេតោះយើងទៅមើលក្រុមហ៊ុន Facebook ដែល confirm យើងដែលជូនសារមកយើងតើវាបង្ហាញយ៉ាងម៉េចអូខេអញ្ចឹងអ្នកទាំងអស់គ្នាចូលកន្លែងនេះមកតើមកអ្នកទាំងអស់គ្នាយកពាក្យ setting and privacy បាទតើមកអ្នកទាំងអស់គ្នាយក setting បាទវា load បែបនេះយើងអ្នកទាំងអស់គ្នាយកនេះយក identify identity confirmation
អ្នកទាំងអស់គ្នាចុចឡើងនឹងមកអូខេឃើញទេអ្នកទាំងអស់គ្នានេះ your identity confirmation is confirmed it យើងconfirm ហើយណាយើងអ្នកទាំងអស់គ្នាអាចស្នើសុំ upload បែបនឹងទាំងអស់គ្នាទៅដើម្បីបញ្ជាក់ថា account Facebook ហ្នឹងគឺជារបស់យើងហើយវាមានលក្ខណៈងាយស្រួលថាពេលដែលយើងមាន disable មានពួកយទៅមានតើតូននឹងបញ្ហា boot ឬក៏បញ្ហាអីផ្សេងអញ្ចឹងណានឹងវា block អីមួយអញ្ចឹងទៅយើងនឹងអាចដោះស្រាយបានដោយសារយើងយកអត្តញ្ញាណប័ណ្ណរបស់យើងហ្នឹងមកអះអាងមកចេញមុខដោះស្រាយអញ្ចឹងណាហ្នឹងហើយឬក៏ Facebook របស់យើង restrict ភាគច្រើន Facebook ឬជាប់ restrict ហ្នឹងហ្មងណា restrict disable អីចឹងទៅណាឥឡូវបញ្ហាច្រើនណាស់ព្រោះវាមានការ update ចឹងណាមានការ update ចឹងវាមាន Facebook ចាប់ច្រើនណាស់តាក់ទងទៅនឹងឈ្មោះពួកយទៅឈ្មោះការ upload អត្ថបទ upload វីដេអូហ្នឹងវាចាប់ណាស់ហ្នឹងហើយអញ្ចឹងមកថាយើងធ្វើអ្វីដែលជា original ហ្នឹងហើយព័ត៌មានដែលពិតព័ត៌មានដែលមានអត្ថប្រយោជន៍ព័ត៌មានដែលសង្គមទទួលស្គាល់ឬក៏ជាចំណេះដឹងណាដើម្បីចែករំលែកទាំងអស់គ្នាអញ្ចឹងវា confirm ហើយអ្នកទាំងអស់គ្នា information you submitted ហ្នឹងហើយ personal ID okay where your information is used គឺយើងចុចលេខមកគឺ Cambodia ឃើញទេយើងប្រើ Cambodia មិនអត់ប្រើពីមុនយើងប្រើលើកមុននៅខោខ្ញុំមុនមួយផ្សេងទៀតខ្ញុំប្រើ USA ប៉ុន្តែគាត់ថានឹងជាអត់កំបាំងអានឹងផ្សេងណាអញ្ចឹងឥឡូវនេះមានដោយសារមានខ្មែរហើយយើងដាក់កម្ពុជាណាកម្ពុជារបស់យើងត្រឡប់ក្រោយវិញ confirm your identity ហ្នឹងហើយឃើញអូខេអញ្ចឹងមានន័យថាយើងទទួលស្គាល់ពីក្រុមហ៊ុន Facebook ហើយយើងអ្នកទាំងអស់គ្នាអាចធ្វើបានជោគជ័យដូចខ្ញុំចឹងគឺទលំទលាយណាអញ្ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាណាចាប់ផ្ដើមធ្វើទាំងអស់គ្នាប៉ុន្តែដូចខ្ញុំបញ្ជាក់អញ្ចឹងគឺត្រូវតែមានឈ្មោះឲ្យដូចទៅនឹងអត្តញ្ញាណប័ណ្ណណាហើយយើងប្រើថ្ងៃខែពេលដែលយើងបង្កើត Facebook account ហ្នឹងយើងប្រើថ្ងៃខែពិតទៅអ្នកទាំងអស់គ្នាណាថ្ងៃខែឆ្នាំអីពិតទៅអ្វីដែលជាការពិតយើងប្រើចុះហ្នឹងហើយអញ្ចឹងដើម្បីកំណត់សម្គាល់ថាជារបស់យើងទាំងអស់គ្នាអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញអ្នកទាំងអស់គ្នាហើយខ្ញុំក៏បញ្ជាក់អ្នកទាំងអស់គ្នាសារឡើងវិញជាម្ដងទៀតគឺសូមធ្វើអ្វីដែលជាការពិតច្បាស់លាស់ហ្នឹងហើយជាពិសេសបងប្អូនដែលទៅតែចាប់ដើម YouTube ដំបូងណានឹងកុំបាក់ទឹកចិត្តសុខខ្មែរអត់មាន ad មែនទេកុំបាក់ទឹកចិត្តអញ្ចឹងយើងប្រឹងប្រែងធ្វើទាំងអស់គ្នាពេលមានន័យថាវិស័យ YouTube នេះមិនប្រកាសថាជោគជ័យបានភ្លាមទេទាមទារពេលវេលាណាហ្នឹងហើយអ្នកខ្លះក៏2ឆ្នាំអ្នកខ្លះក៏3ឆ្នាំ1ឆ្នាំតាមនឹងទៅអញ្ចឹងណាយើងអត់អាចធ្វើអ្វីដែលបានផលភ្លាមបានហើយយើងក៏តែយើងដាំដើមស្វាយក៏យើងទាមទាររយៈពេលប្រហែលដូច5ឆ្នាំដែរមែនទេដើមស្វាយក៏5ឆ្នាំដែរអញ្ចឹងដើមផ្លែឈើអីមួយចំនួនក៏ត្រូវតែមានទាមទារនៃពេលវេលាដើម្បីបានផលងាកមកវិស័យ YouTube វិញដូចគ្នាឲ្យតែយើងធ្វើពិតប្រកបណាហ្នឹងហើយជា original ដែលជារបស់យើងអូខេថ្ងៃណាមួយយើងនឹងបានផលជាមួយវាហ្នឹងហើយអញ្ចឹងនេះជា channel របស់ខ្ញុំបើសិនបើបងប្អូនដែលមិនទាន់បានស្គាល់ channel របស់ខ្ញុំទេអូខេនេះ channel របស់ខ្ញុំហ្នឹងហើយអញ្ចឹងខ្ញុំនឹងចេញវីដេអូថ្មីហើយបន្តទៀតដើម្បីជាចែករំលែកនៅចំណេះដឹងដល់អ្នកទាំងអស់គ្នាហ្នឹងហើយបើសិនបើបងប្អូនមានចម្ងល់អីហ្នឹងហើយតែតាក់ទងទៅនឹង YouTube website Facebook ឬក៏កម្មវិធី Microsoft អីហ្នឹងហើយអ្នកទាំងអស់គ្នាអាចតាក់ទងមកខ្ញុំបានហ្នឹងហើយដូចខ្ញុំទៅជាខាងដើមហ្នឹងបើសិនបើខ្ញុំដោះស្រាយបានអូខេខ្ញុំនឹងជួយដោះស្រាយឲ្យប៉ុន្តែបើសិនបើខ្ញុំអត់ចេះទេណាអត់ចេះច្បាស់ទេអញ្ចឹងខ្ញុំនឹងសួរមិត្តភក្តិខ្ញុំបន្តទៀតហើយខ្ញុំនឹង search ក្នុងអ៊ីនធឺណិតដែរហើយដើម្បីដោះស្រាយនៅចម្ងល់មួយហ្នឹងអញ្ចឹងណាហើយបើសិនបើខ្ញុំអត់ចេះទេខ្ញុំតែអត់ចេះហ្មងហ្នឹងហើយគាត់ថាចេះអូខេចេះជួយដោះស្រាយអស់
អូខេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីបង្ហាញអ្នកគ្នាគឺវីដេអូនេះចង់តបធ្ងន់ទៅលើកន្លែង Facebook confirm មិញ confirm ID របស់យើងណាអូខេជួបគ្នានៅវីដេអូក្រោយទៀតអូខេអរគុណគ្រប់លា